ูกำหังดังไวขีนี้ปโดยเรื่องก่อนจันในคาสิโนปาซิฟิกหายดำไรปีคณะสมัติกายกำปองสายจิ๋วដាក់លក់ទំនិញតាមរយៈអេបផ្សារទំនើបចំណាយតិចចំណេញច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងដោយក្រុមអ្នកញៀនល្បែងរួមនឹងបុគ្គលិកមេការកាស៊ីណូប៉ាស៊ីហ្វិកហៅដំរី2ស្ថិតនៅក្បែរច្រកទ្វារព្រំដែនអន្តរជាតិកម្ពុជាវៀតណាមជ្រៃធំស្រុកកោះធំខេត្តកណ្ដាលផ្ទុះកំហឹងដេញវាយគ្នាពពាក់ពពូនពេញបរិវេណមុខកាស៊ីណូនិងលើផ្លូវខណៈអ្នកខ្លះរត់ធ្លាក់ទឹកហែលព្រៀតមើលទៅហាក់បីដូចជារឿងកុនចិនដែលគេសម្ដែងហេតុការណ៍នេះបានកើតឡើងនៅកាស៊ីណូប៉ាស៊ីហ្វិកហៅដំរី2ស្ថិតនៅក្បែរច្រកទ្វារព្រំដែនអន្តរជាតិជ័យធំស្រុកកោះធំខេត្តកណ្ដាលនៅវេលាថ្ងៃត្រង់ទី18ខែសីហាឆ្នាំ2022បើតាមប្រភពឲ្យ TNM ដឹងថាករណីហិង្សាដ៏កក្រើកមួយនេះមូលហេតុមកពីខាងកាស៊ីណូប៉ាស៊ីហ្វិកបង្ខំបុគ្គលិកទុកក្នុងកាស៊ីណូដោយភូតកុហកថារើសបុគ្គលិកទាំងនោះយកទៅធ្វើការនៅកាស៊ីណូមួយទៀតឯខេត្តព្រះសីហនុប៉ុន្តែផ្ទុយទៅវិញមិនបានយកពួកគាត់ទៅធ្វើការនៅកាស៊ីណូខេត្តព្រះសីហនុឡើយទើបកើតជារឿងឈ្លោះប្រកែកគ្នារវាងបុគ្គលិកមេការកាស៊ីណូរហូតផ្ទុះកំហឹងដ៏ចម្រូងចម្រាសប្រើអំពើហិង្សាដោយក្រុមបុគ្គលិកព្យាយាមទម្លុះទ្វារសម្រុករត់ចេញមកខាងក្រៅកាស៊ីណូខ្លះកាន់ដំបងកំណាត់ឈើនឹងដៃដេញវាយគ្នាពពាក់ពពូនជាមួយមេការសន្តិសុខលេលំនិងភ្ញៀវអ្នកលេងល្បែងរួតប្រាសេកប្រាសាចពីពេញបរិវេណមុខកាស៊ីណូនិងលើផ្លូវក្នុងនោះអ្នកខ្លះរួតធ្លាក់ទឹកហែលឡើងគោកវិញបណ្ដាលឲ្យរបួសចន្លោះពី5ទៅ10នាក់ករណីនេះលោកសឹមខៀងអធិការស្រុកកោះធំបាននិយាយយ៉ាងខ្លីថាខ្ញុំកំពុងស្រាវជ្រាវហើយលើករណីនេះរីឯលោកអេងសុចិតអភិបាលស្រុកកោះធំទូរស័ព្ទមិនអាចតាក់ទងបានចំណែកលោកឧត្តមស្នេហ៍តូឈឿនសុចិតស្នងការនគរបាលខេត្តកណ្ដាលបានថ្លែងថាករណីនេះមិនមែនហិង្សាទេគឺបុគ្គលិកវៀតណាមរៀបចំផែនការប្រមូលគ្នាទម្លុះទ្វាររបងរួចចេញប៉ះគ្នាជាមួយសន្តិសុខរបួសសន្តិសុខ3នាក់មូលហេតុនៃដើមរឿងជំនាញខេត្តកំពង់ធ្វើការជាមួយក្រុមហ៊ុនពរដ្ឋនៅតំបន់នោះបានលើកឡើងថាតាំងពីមុនរហូតដល់បច្ចុប្បន្នកាស៊ីណូប៉ាស៊ីហ្វិកហៅដំរី2ខាងលើគឺបើកដំណើរការឲ្យខ្មែរចូលលេងល្បែងស៊ីសងមាសរីលោកឡំជាមួយជនបរទេសដោយពុំមានការទប់ស្កាត់ពីអាជ្ញាធរនិងមន្ត្រីជំនាញឡើយការអនុញ្ញាតឲ្យខ្មែរចូលលេងល្បែងអចិន្ត្រៃយ៍ក្នុងកាស៊ីណូបែបនេះគឺផ្ទុយពីគោលការណ៍របស់រាជរដ្ឋាភិបាលដែលកំណត់ថារាល់អាជីវកម្មបើកល្បែងកាស៊ីណូនីមួយៗគេតម្រូវឲ្យតែជនបរទេសចូលលេងល្បែងប៉ុណ្ណោះក្នុងនោះបើខ្មែរចូលបម្រើការក្នុងកាស៊ីណូគឺជារឿងត្រឹមត្រូវប៉ុន្តែបើកាស៊ីណូមួយណាហ៊ានអនុញ្ញាតឲ្យខ្មែរចូលលេងល្បែងគឺជារឿងខុសច្បាប់តែផ្ទុយទៅវិញកាស៊ីណូប៉ាស៊ីហ្វិកហៅដំរី2បើកឲ្យខ្មែរចូលលេងល្បែងរាល់ថ្ងៃយ៉ាងពេញបន្ទប់បើជាអាជ្ញាធរនិងសមត្ថកិច្ចមូលដ្ឋានរក្សាភាពស្ងៀមស្ងាត់មើលមិនឃើញស្ដាប់មិនឮនៅរាល់សកម្មភាពទាំងនេះបណ្ដាលឲ្យខ្មែរមួយចំនួនដែលជាអ្នកញៀនល្បែងស៊ីសងសម្រុកនាំគ្នាចូលលេងល្បែងក្នុងកាស៊ីណូប៉ាស៊ីហ្វិកហៅដំរី2យ៉ាងកកឹកកក្រេងបំផុតអ្នកលេងល្បែងពេលឈ្នះមុខខ្លាញ់ពេលចាញ់មុខខ្លាបើចាញ់ច្រើនកាលណាអ្វីៗក៏ហ៊ានធ្វើអាចកើតជាអំពើចោលលួចចោលប្លន់ឬអំពើហិង្សាក្នុងគ្រួសារជាដើមដោយសារចាញ់ល្បែងជំពាក់បំណុលគេទោះជាយ៉ាងណាក៏ដោយក្រោយផ្ទុះរឿងហិង្សាដ៏កក្រើកមួយនេះសង្ឃឹមថាលោកគង់សុផុនអភិបាលនៃគណៈអភិបាលខេត្តកណ្ដាលអាយដាមឈឿនសុចិត្តស្នងការនគរបាលខេត្តកណ្ដាលនឹងរឹតបន្តឹងទប់ស្កាត់ហាមឃាត់ចំពោះខ្មែរដែលចូលលេងល្បែងក្នុងកាស៊ីណូមួយនេះលោកតំណែងរបស់លោកអ្នកតាមរយៈអេបផ្សារទំនើបចំណាយត្រឹមតែ $29តែប៉ុណ្ណោះក្នុងមួយខែលោកអ្នកនឹងលក់ដាច់ខ្លាំងជាងមុនទ្វេដងមានអេបផ្សារទំនើបនៅក្នុងដៃចង់លក់អ្វីក៏ងាយ